cha bông bồn này mày nâng trong play mòn tí nâng bông bồn này khi ông có xâm ra chất thà thờ nhòm mì xua cho mùi sẽ chụp bày tròn chạy lệ chùn bông bồn tôi xin à tài chẳng đập bay có mọi bông bồn chà cầm đất thà ăn đăng thà thờ một hộp ấy chẳng tôi xin à video này hãy thờ tờ nhòm mì xua sẽ chụp bày tròn nô mà mốc này chẳng anh bông bồn khởi đánh nên khi ông phụ gặp đăng đài hãy cứ xong bao giờ mình ấy tích khéo bị khổ chma hay nâng chà tâm có hông tâm so mà tê chà bởi bị chênh score ấy nâng xà rụt đi có đôi chia cha tự trai cha sẽ đại đây chỉ sẽ cứ sẽ chụp bởi chọn hay là mình xua nâng và lại chùm rộp bỏ dương đôi khi nó bị đầu nâng á mốc ní gọi dương ai nhằm chùm bùi nâng bài của bạn có dương vô nhằm lên bê chụp chùm bóng phố nó dương vô dương thơ nhằm lên của bạn đài bóng phố chả chẳng nâng ấy môn nâng ở dương ban ở nhòm mì xua bỏ dương nâng dương thử ca vô sẽ chụp bởi chọn bỏ dương nâng từ chả ngồi cho anh mắt hay nên khi mà miền đạp hạt cả đàm này bóng phố ơi hạt cả đàm ní chứ mua tập hạt cả đàm ấy bằng tay bập bộ xe này ca thơ bỏ kế cứ cứ thơ bị sạch trái nâng chả bởi tỏ máu cứ dương hăn cho mùi nâng spay cái đáo sẽ rắp bộ bà lại spay cái đáo spay ấy bóng phố nhưng thơ nhằm khổ lại chân dương hăn này tui hay nhìn vô tờ trăm tức liên tức vi ở chả bây cái đó post file này dùng liên bị tự ở post mà bạn bây dương để nhòm tới khinh xa thấy biết sao mình khăn của post chả rạp có rốt bóng bóng khắc có hẳn sẽ đập nên khi cư nên khi chú về lươn bóng bóng và xin dương hẳn vì chả này bây lê riêng dù đài chả chẳng bây hẳn gọt hai nè vậy để mạch và bán nó cứ một tích hôm tích xo nóng anh một tích khiêu bách đạc ở bán đấy chả có chả lắm bóng bóng một tích bó lương này khi bạn làm tích bó xo tê chả ý mọn này có bọt phần hệ tiết nè chả chẳng bây để dương hẳn mà tích cứ dương hẳn này sẽ đang sẵn bóng bóng ពូមកទេអនងមិនសិនហាន់ក្រាស់ក្រាស់ញ៉ាំទៅកពុលហើយទៅសក់សក់សម្រាប់នេះខ្ញុំដោយសារតសក់នេះវាខ្ចីខ្ចីអញ្ចឹងនេះខ្ញុំអត់ឆ្កឹះគ្រាប់ចេញទេបងប្អូនអើយចា៎ហើយហាន់រៀងស្ដើងស្ដើងព្រោះនេះខ្ញុំអត់សូវជឿចិត្តនឹងធ្វើញោមហាន់បន្លែរៀងក្រាស់វាចូលជាតិហើយបើសិនជាយើងនេះមានជីគ្រប់មុខហើយមានជីកាមទៅកាន់តល្អញោមមកអញ្ចឹងសម្រាប់ជីបងប្អូនត្រូវរកវិធីសាស្ត្រធ្វើម៉េចឲ្យបានជីត្បល់ត្រីចា៎ជីក្ហមដូចជីហើយនេះខ្ញុំបេះមិញហ្នឹងមានជីកាមជីអីអញ្ចឹងណាចា៎អញ្ចឹងឲ្យពេលដែលយើងបេះជីរួចហើយយើងចាប់ផ្ដើមហាន់សាច់ជ្រូកបីជាន់បងប្អូនហាន់មិនក៏បានដែរស្រ័យលើចំណងចំណុចចិត្តស្ទាយបើបងប្អូននេះខ្ញុំហាន់រៀងតប៉ែតប៉ែតអញ្ចឹងទៅវាឃើញនឹងធំចាគ្រូឆ្មាគឺយើងហាន់5 6ផ្លែយើងច្របាច់យកទៅទឹកមកបងប្អូនអើយចាយើងបន្តពីច្របាច់គ្រូឆ្មាឲ្យមកហាន់ម្ទេសហាន់ខ្ទឹមក្រហមខ្ទឹមសអញ្ចឹងណាណាបងប្អូនញោមមិនសោះមានខ្ទឹមក្រហមគឺអត់ឆ្ងាញ់ទេនេះខ្ញុំក៏និយាយប្រាប់បងប្អូនអញ្ចឹងចាអត់ខ្ទឹមសអត់ស្អើអីតែបើអត់ខ្ទឹមក្រហមគឺអត់ឆ្ងាញ់ហ្មងចាអញ្ចឹងឲ្យពេលដែលយើងចាយើងហាន់ខ្ទឹមក្រហមអីហើយយើងដំខ្ទឹមសច្រាំមកបាច់ល្អិតពេកទេហើយឥឡូវយើងចាប់ដើមលាយគ្រឿងយើងដាក់ទឹកត្រីទឹកក្រូចឆ្មាមិនបាច់តន់ដាក់ទាំងអស់ទេយើងកូរវាចូលគ្នាបន្តមកយើងបន្ថែមគ្រឿងផ្សេងទៀតដែលមានស្ករប៊ីចេងនឹងម្សៅរត់ឌីមកចាយើងកូរគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យចូលគ្នាចាជួយជាតិមួយហើយចាំចាក់ខ្ទឹមក្រហមខ្ទឹមសម្ទេសម្ទេសបងប្អូនជួយចិត្តហើខ្លាំងដាក់ច្រើនមកនេះខ្ញុំកូរចឹងហើយបាននេះខ្ញុំលីសាច់លីបន្លែណាចាបើបងប្អូនខ្លះក៏កូរចុះហើយក៏យកសាច់និងបន្លែច្បល់ចូលគ្នាហើយបានគាត់ចាក់ទឹកសោះនឹងចូលតាមក្រោយចាអញ្ចឹងឲ្យពេលដែលយើងចាក់ទឹកសោះចូលជាមួយនឹងសាច់បន្លែហើយយើងចាប់ផ្ដើមចាច្បល់វាចូលគ្នាមកយើងច្បល់វាចូលគ្នាតែច្បល់ថ្នមថ្នមណាបងប្អូនអត់មានច្បល់ខ្លាំងទេកាលណាយើងច្បល់ខ្លាំងពេកធ្វើបន្លែរបស់យើងនឹងគឺវាទុនខ្លាំងក៏អត់ឆ្ងាញ់ដែរតែពេលយើងច្បល់បន្លែច្បល់អីចូលជាតិហើយកុំភ្លេចណែដាក់មីសួរមកបងប្អូនចាយើងច្បល់ដូចគ្នាចាយើងច្បល់មីសួរនឹងបន្លែនឹងចូលគ្នាប៉ុន្តែថ្នមដៃណាជីវៀងបន្លែរបស់យើងទុនឲ្យលួយអស់គឺលែងឆ្ងាញ់ហើយហើយសម្រាប់បើញោមនេះដែរបើយើងខ្លះសេមិនស្ទុះចាំយកមកញ៉ាំកាន់តែឆ្ងាញ់បងប្អូនចុងក្រោយមិញហ្នឹងគឺយើងដាក់សណ្ដែកដីបន្ទាប់ពីដាក់សណ្ដែកដីចាំយើងបង់ជីបង់អីណាបងប្អូនពេលយើងលាយវាចូលគ្រឿងសាប់ហើយហើយមកមុខនេះសម្រាប់មីសួរនេះគឺយើងយកមីសួរស្រស់ហ៎ដល់ពេលចឹងទៅយើងឲ្យទុកបានយូរវាអត់សូវរីកដោយមីសួរដែលយើងស្ងួតស្ងួតហើយយើងយកមកស្ងោរឬក៏ត្រាំទឹកអីហើយក្តៅហើយអាហ្នឹងវាឆាប់រីកបើមីសួរនេះងាយរីកទេចាមុខម្ហូបមួយមុខនេះមិនចេះហួសសម័យកាលទេបងប្អូនហើយអាចធ្វើញ៉ាំគ្រប់ពេលមិនថាបុណ្យទានជួបជុំបងប្អូនធម្មតាយើងធ្វើញ៉ាំធម្មតាក៏បានដែរអញ្ចឹងរបៀបធ្វើញោមមីសួរសាច់ជ្រូកបីជាន់របស់នាងខ្ញុំរួចរាល់ហើយបងប្អូនចានាងខ្ញុំសូមថ្លែងអំណរគុណបងប្អូនដែលតែងតែគាំទ្រក៏ដូចជាទស្សនាវីដេអូនាងខ្ញុំចាជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អរួចទទួលទានមានបានជម្រាបលាបាយបាយបងប្អូនគ្នានេះញោមដែលនាងខ្ញុំបានធ្វើណាពីរបស់ហើយឆ្ងាញ់ខ្លាំងណាបងប្អូននេះសាច់ជ្រូកបីជាន់សម្រាប់គ្រឿងបងប្អូនអាចថែមតាមចំណង់ចំណូលចិត្តណាទាំងឡាយនឹងមានប៉ុណ្ណឹងហើយបាទ